ថ្ងៃនេះមិនត្រឹមតែមកកោះត្រៅបង្ហាញបងប្អូនទេចានឹងខ្ញុំចង់បង្ហាញបងប្អូននៅប្រអប់មឹកជប៉ុនមួយយ៉ាងដែលមានរសជាតិឆ្ងើឆ្ងាញ់មែនទេចាគេមានពីររសជាតិបងប្អូនចាជប៉ុនគេប្រកាយធ្វើណាស់អត់ប្រៃហើយអត់មានក្លិនស្អុយទៀតចាមួយរយៈមុនហ្នឹងបងប្អូនគាត់សួរនឹងខ្ញុំថាតើនៅជប៉ុនហ្នឹងគេមានញ៉ាំប្រហុកញ៉ាំអីអត់ចាតាមប្រត៌កគេមានប្អរបស់គេអញ្ចឹងដែរ ជួយ <society> ព <laughs> ីថារស់ជាតិឆ្ងាញ់កប់មើលតបុកអ្នកញ៉ាំទៅដឹងអីបងប្អូនអើយហើយមួយនេះគឺអន្ទងជប៉ុនអ៉ាំងចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាជាថ្មីជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយថ្ងៃនេះនឹងខ្ញុំអញ្ជើញបងប្អូនទៅចំការកោះត្រៃទាំងអស់គ្នានេះបងប្អូនអើយមើលណែចាដកមកមគុំមគុំល្អមើលមែនតេនហើយត្រៃនឹងមើមគេគឺនៅលើគោគោកហ្មងបងប្អូនអើយចាខែនេះចុះត្រជាក់ហើយចាពេលយប់គឺអាកាសធាននឹងសីតុណ្ហភាព10អង្សា ចាបសម្ចិត្តຕົកបន្តិចទៀតវានឹងកកខ្ល័យទៅជាតកចាវាខូចអស់ហើយរលួយនៅនឹងដីនឹងតែម្ដងហើយណាមួយបងប្អូនមើលនេះដបងយើងលើករងរៀងខ្ពស់ដែរបន្តែដោយសារតែភ្លៀងទៅចាមើមត្រៅនឹងគឺនៅលើគោកលើគោកអ៊ីចឹងតែម្ដងចាឥឡូវនេះគឺដល់ពេលកោះហើយចាឆ្លោយតាមสน ोम ពពបងប្អូនគាត់សួរថាត្រៅនឹងកើកកចាគាត់ចង់ឃើញកោះត្រៅហើយនេះបានមើលមោអង្ចឹង ចាសតាំងពេលទៅយើងដាំមានពីបៃពូចដែរត្រាវជប៉ុនចាសឥឡូវនឹងមិនដឹងថាពូចមួយណាមួយណីទេបងប្អូនអើយទាល់តែញ៉ាំមើលបានដឹងថាឆ្ងាញ់ឬក៏មិនឆ្ងាញ់ណាចាសត្រាវជប៉ុននេះគឺអត់សូវមានប្រផុសដូចនៅស្រុកខ្មែរយើងទេហៀងតិកតិកជាគ្រប់ពូចទាំងអស់តែម្ដងហើយកំរណាស់ចាសពេលខ្លះទៅក៏ទិញបានពូចឆ្ងាញ់ចឹងណាចាសឥឡូវយើងចាំមើលសិនថាយើងយកទៅស្ងោញ៉ាំហ្នឹងឆ្ងាញ់ឬក៏មិនឆ្ងាញ់យ៉ាងណាចាំនឹងខ្ញុំជម្រាបបងប្អូន ចាតាំងពីតើការដាំត្រៅនេះគឺយើងចាប់ដាំដាំតាំងពីខែ4ខែ5មកម្លេះចាយើងដាំនឹងគោលបំណងធ្វើជាម្លប់ឲ្យទុនសាយចាជ្រ وق នៅរដូវក្តៅប៉ុន្តែដោយសារតែឆ្នាំនេះគឺរដូវក្តៅគឺក្តៅខ្លាំងមែនតេនចាដាំត្រៅគឺអត់សើល្អទេចាស្លឹកវាក៏រៀងតិចដែរប៉ុន្តែសំណាងឲ្យបងប្អូនអើយមើលនេះចាបានមើមច្រើនគូសំដែរតានេះចានេះខ្លះក៏គេដាំពូជរៀងធំទៅណា ហើយត្រៅនេះតមមតបានដាំជាប់កន្លែងហ្នឹងគឺយើងដកចុះដកឡើងចាដូរកន្លែងពីរដងហើយចាត្រៅនេះគឺយើងត្រូវតែគោះឡើងនៅចុងខែ11បងប្អូនបើមិនចឹងទេគឺយឺតពេលចាយើងលែងទុកបានទៀតហើយប៉ុន្តែបើសិនជាយើងចង់ដាំទុកឆ្នាំក្រោយចាយើងបេះមើមគៀនគៀននឹងចិញយកទៅកប់ជីកដីយើងជ្រើបន្តិចចាកន្លះម៉ែត្រចុះទៅក្រោមទៅកុំអោវាកาะខូចព្រោះអីនៅខែតិចដីខាងលើហ្នឹងក៏កาะដែរចាវាមានសើមតិចចាត្រៅហ្នឹងគឺស្រួលដាំដែរបងប្អូន ចា៎បិសិនជាយើងអត់ចង់តែងពូគេបន្ថែមដូចឆ្នាំនេះទេហើយយើងគោះចេញមកអ៊ីចឹងចាយើងប្រលេះយកមើមណាដែលយើងអត់ញ៉ាំចឹងហើយយើងកាប់ចូលទៅក្នុងដីទៅឆ្នាំក្រោយវានឹងដុះមកខ្លួនវាហើយចាបងប្អូនណាខ្លះចូលចិត្តញ៉ាំត្រាវហើយបងមានត្រាវច្រើនចាស់អីចេះគេយកទៅធ្វើអីឆ្ងាញ់បងប្អូនជួយខមមិនប្រាប់នាងខ្ញុំផងបន្តិចត្រាវជប៉ុននេះដូចអត់សូវល្ហមកបងប្អូនស្ងោញញ៉ាំចាឥឡូវគោះមើមតើបានចំនួនប្រហែលដែរចាបានផលប្រហែលដែរឆ្នាំនេះ ម yeah, ្ន ja. like, េចាត្រៅយើងដើមរៀងទូចទូចដែរបងប្អូនហើយមើមគេឡើងច្រើនជុំវិញគល់គេហ្នឹងណាហើយលើកនេះគឺថាប្រែកំឡង꼿តែម្ដងបងប្អូនអើយចាប៉ែលមួយហ្នឹងគឺជីកខ្វះជីកខ្វះតែម្ដងចារៀងហត់ដែរតើហើយយើងអង្គុយប្លេះប្លេះមើមវាមកតាមក្រោយមកណាចាឥឡូវយើង꼿វាឡើងលើគោកសិនបងប្អូនឃើញត្រៅយើងរៀងសើមសើមហ៎ចាម្សិលមិញហ្នឹងគឺមានភ្លៀង ចឹងហើយយើងចាប់ផ្ដើមកោះឲ្យហើយតហ្មងទៅឥឡូវនេះមេគឺចាប់ផ្ដើមតិចតិចហ៎បងប្អូនចាម៉ោង3អីហ៎ហើយវាចាប់ផ្ដើមធ្លាក់អន្សើមត្រូវម៉ោង4អីចាតិចទៅតិចទៅហើយមេចាប់ផ្ដើមលងឹតតែម្ដងហើយបើសិនជាយើងអត់ប្រញាប់ទេចាគឺយើងត្រូវរឹសត្រៅនេះដល់យុបចាលងឹតតែម្ដងប៉ុន្តែម៉ោង5អីគឺថាលងឹតឆឹងតែម្ដងចាមើលត្រៅលែងឃើញអីបងប្អូន ចាំនេះយើងកោះត្រាវចេញហើយយើងភួរដីទាំងយប់នឹងតែម្ដងបងប្អូនប៉ុន្តែនឹងខ្ញុំអត់បានថតរូបបង្ហាញចាំមើលត្រាវនេះតំណងយកទៅស្ងោញ៉ាំក៏ឆ្ងាញ់យកទៅធ្វើអូដិនក៏ញ៉ាំឆ្ងាញ់ដែរចាជនជាតិជប៉ុនក៏ចូលចិត្តញ៉ាំចាអូដិនហ្នឹងគេញ៉ាំនៅខែត្រជាក់ហើយចាំមើលពេលក្រោយនឹងខ្ញុំបង្ហាញបងប្អូននៅពេលដែលយើងធ្វើអូដិនញ៉ាំនេះតូចតូចប៉ុណ្្នឹងល្មមដាក់ធ្វើដូចជាប្រហិតអញ្ចឹងចាគេញ៉ាំជាមួយប្រហិតត្រីជាមួយឆៃថាវអី ក៏ដោយសារតើខែនេះគេដាំឆៃថៅបានបានត្រៅបានអីគេធ្វើអូដិនជាមួយនឹងកញ្ញាគឺខ្ញុំបង្ហាញបងប្អូនថ្ងៃមុននោះហើយអូដិននឹងគឺគេប្រើម្សៅស៊ុបចាដើម្បីធ្វើវាមានតែម្សៅស៊ុបនឹងមួយគឺធ្វើបានហើយហើយរសជាតិឆ្ងាញ់ដូចជនជាតិជប៉ុនអញ្ចឹងគ្រាន់តែឃើញត្រៅនេះគឺថាក្លៀនអូដិនបាត់ហើយបងប្អូនចាចូលឆ្នាំជប៉ុនជិតដល់ហើយថ្ងៃទី1ខែ1បងប្អូនពេញទាំងថ្ងៃសៅរ៍អាទិត្យបានរៀងវែងដែរ hay at ton min komrong te na te bong bon min komrong te da leng na prab ning khnyom phong cha chlong chnam neu na dae cha ni lo mue meun te bong bon ele sva me ning khnyom koat kapong tae balais meum trau ning cheing moy cha balais 1 1 hay ne khoeung kaal pel jeung thveu pithi bon om tuk ok mok se phea preak khae bong bon cha min meum trau min ei cha ni bong bon na thloap khoeung ke balais meum trau jeung on cha ning khnyom che leuk ti muoy hay តែនេះបដូរកដាលវានឹងគឺរៀងធំអាចយកទៅបំពងបានឆ្ងាញ់ណាបងប្អូនហើយត្រូវប្រឡែងចេះទាល់តែយើងពាក់ស្រោមដៃចាបើមិនចឹងទេគឺល្មាស់មែនតេនចាទាំងធៀងវាទាំងមើមវានឹងឲ្យទៅកាន់គឺល្មាស់តែម្ដងចាឡើយនេះនឹងខ្ញុំឆ្លៀតមកឆ្លើយខមមិនរបស់បងប្អូននេះគឺជាអង្គតុងអាំងរបស់ជប៉ុនចាជំនឿជប៉ុនចូលចិត្តញ៉ាំមែនតេនចាមួយនេះឲ្យនឹងខ្ញុំចង់ណែនាំប្រាប់បងប្អូនគឺជាប្អอกຫມឹករបស់ជប៉ុន ជាគេធ្វើតាមបែបប្រពៃណីជប៉ុនហ្នឹងប៉ុន្តែគេអត់ប្រើអំបិលខ្លាំងទេមួយនេះចាយើងអាចទុកនៅក្នុងទូតកោប្រហែលជា3សប្តាហ៍ទៅ4សប្តាហ៍ចាត្រូវតែញ៉ាំឲ្យអស់នៅក្នុងកូនកឡោទូជមួយហ្នឹងចិនជាតិជប៉ុនគាត់អាចញ៉ាំជាមួយបាយចាដាក់ពីលើបាយហើយញ៉ាំក្តៅៗតែម្ដងឬក៏គាត់คลែមជាមួយនឹងស្រាបៀរពេលល្ងាចអីចាមានពីររសជាតិបងប្អូនឃើញពណ៌តក្រូចហ្នឹងគឺគេប្រើគ្រឿងក្នុងទឹកយុទ្ធលីយហើយរសជាតិវារៀងប្រៃបន្តិចដិតបន្តិច ពន្តែអត់ប្រៃខ្លាំងណាបងប្អូនហើយអត់មានក្លិនស្អុយទេចាប្អោកមឹកពពកាជុកនឹងឃើញមានលាយជាមួយនឹងបាយណាបងប្អូនប្រហែលជាគេប្រអាប់ជាមួយបាយហើយមានជាតិរៀងផ្អែមប្រៃចាឆ្ងាញ់មែនទេចារសជាតិវារៀងស្រាលជាងពោតតក្រូចតិចចានេះឯងគឺជាគ្រឿងខ្លែមួយបែបរបស់ជំនិះជប៉ុនប្រុសប្រុសចាពេលដែលគេទៅកន្លែងហាងផឹកស៊ីពេលល្ងាចអីចាគេតែងតែក្មងរបស់មួយនឹងដែរចាសំខាន់ក្លិនវាអត់មានឈួលអត់មានស្អុយអីទាំងអស់បងប្អូនអើយ ចាបងសិនជិ Hay, xong okun, xong ះមានឱកាសកុំភ្លេចសាកញ៉ាំទាំងអស់គ្នាណាចាលើនេះវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការគ្រប់តរពេកលတ်លក្ខណៈ live and learn របស់នាងខ្ញុំចាជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ